សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីឥណ្ឌាសម្ពោធរូបសំណាក់វីរៈបុរសខ្ពស់ជាងគេបំផុតនៅលើពិភពលោកតម្លៃវិញក៏ពពកនៅថ្ងៃពុទ្ធលោកនាយករដ្ឋមន្ត្រីឥណ្ឌាបានបើកសម្ពោធរូបសំណាក់វីរៈបុរសដ៏អស្ចារ្យម្នាក់កម្ពស់182ម៉ែត្រពោលគឺខ្ពស់ជាងគេបំផុតធៀបទៅនឹងរូបសំណាក់នានានៅជុំវិញពិភពលោកបន្ទាប់ពីសាងសង់រយៈពេល4ឆ្នាំរូបសំណាក់នេះត្រូវបានគេហៅថារូបសំណាក់នៃការបង្រួបបង្រួមសង់ឡើងដើម្បីរំលឹកគុណវីរៈបុរសលោកសាដាដែលទាមទារឯករាជ្យសិទ្ធិសេរីភាពឲ្យប្រទេសឥណ្ឌាលោកសាដាបានកើតនៅក្នុងឆ្នាំ1875នៅរដ្ឋគូចារ៉ាត់និងទទួលមរណភាពនៅក្នុងឆ្នាំ1950ដោយសារជំងឺកាំងបេះដូងលោកជាមេដឹកនាំសំខាន់បំផុតមួយរូបនៃចលនាទាមទារឯករាជ្យនិងជាឧបនាយករដ្ឋមន្ត្រីឥណ្ឌាដំបូងគេរូបសំណាក់នេះស្ថិតនៅមាត់ទំនប់ណាមាដានិងចំណាយប្រាក់អស់ប្រមាណ$404,000,000អាមេរិកឯណោះរូបសំណាក់នេះបើគិតរួមបញ្ចូលទាំងសំណង់ត្រូវពីក្រមទៀតកម្ពស់រហូតដល់240ម៉ែត្រឥណ្ឌាបានទទួលឯករាជ្យពីចក្រភពអង់គ្លេសនៅក្នុងថ្ងៃទី15សីហាឆ្នាំ1947ហើយការជ្រើសរើសយកថ្ងៃទី31តុលាបើកសម្ពោធនេះគឺឲ្យចំថ្ងៃកំណើតវីរៈបុរសខាងលើលើកទី134ឆ្នាំគិតចាប់ពីថ្ងៃកើតរហូតមកទល់ឆ្នាំ2019រូបសំណាក់នេះប្រើស៊ីម៉ង់និងដែកអស់ជិត100,000 តោននិងស្រោបស្ពាន់ពីលើយ៉ាងច្រើនផងដែរចាររូបសំណាក់នេះគឺពិតជាខ្ពស់ខ្លាំងមែនទែនរហូតដល់182ម៉ែត្រឯណោះបើសិនជាគិតទាំងជើងតម្រូក្រោមទៀតគឺមានកម្ពស់រហូតដល់240ម៉ែត្រគឺខ្ពស់ជាងគេបង្អស់នៅលើពិភពលោកហើយរូបសំណាក់នេះផងដែរគេធ្វើឡើងដើម្បីជារូបតំណាងនៃការបង្រួបបង្រួមគ្នាចានៃប្រទេសឥណ្ឌាគឺថាគាត់គឺជាមេដឹកនាំដ៏ល្អបំផុតដែលបានទាមទារឯករាជ្យនិងជាឧបនាយករដ្ឋមន្ត្រីឥណ្ឌាដំបូងគេបង្អស់ចារូបថតដែលថតរូបសំណាក់នេះពីចម្ងាយយើងមិននឹកស្មានថារូបសំណាក់នេះធំដល់ថ្នាក់នេះទេបងប្អូនគឺថាមើលមនុស្សដែលឈរនៅជិតជើងនេះទើបយើងដឹងថារូបនេះពិតជាមានទំហំធំខ្លាំងមែនទែនតែម្ដងហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយផ្សាយជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា